បាទសូមគោរពជំរាបសួរទៅកាន់ប្រូទាំងគ្នាយើងវើត្រឡប់មកកាន់វីដេអូថ្មីនៅក្នុង Channel Like KH ម្ដងទៀតហើយហើយក៏មកកាន់ជាមួយនឹង Page Like KH ផងដែរហ្នឹងហើយអូខេគឺជា Page ថ្មីមួយអ្នកនរនេះអាចចូលធ្វើការដែល Like បាននៅ Link នៅខាងក្រោម Description អូខេគឺចុះមកដល់គឺអ្នកនរនេះគឺអឺសាំតប៉ែបែរហើយបាទបាទក៏ភ្លើងខ្លីមកដើមហើយចុះចំកន្លែងដែល Team គេទៀតអឺចំនិយាយមកមើលអូខេឥឡូវយើងស៊ីម្នាក់នឹងបានបាទយើងប្រាប់តែភ្លើងខ្លីឥឡូវអឺអូខេគ្នាជួយបាញ់ញ៉ាឡូវអឺចាអស់សំណើចអ្នកនរនេះហើយចាំមើលទៅមុខទីមួយវិញឈៀងស្ទោតិចមែនទេអ្នកនរនេះមើលអឺចប់និយាយបើហើយអូខេអូខេឥឡូវយើងដាក់ក្របសិនបាទស្នប់ប្របាក់មែនទេអ្នកនរនេះមើលដាក់យឺតមែនទេមកខ្ញុំប្របាក់ចិត្តមែនទេមើលឥឡូវខ្ញុំធ្វើអឺងាប់បារោយចប់និយាយមកអ្នកនរនេះអើយអូខេមើលគ្នាយើងគ្នាយើងនៅចិត្តយើងមួយដែរហ្នឹងហើយអូប្រូលេខ3ឯណាស្លាប់បាត់ហើយអូចប់និយាយមកហើយហើយចូលលេខនេះគឺ3ទល់4អ្នកនរនេះហើយមើលទៅគឺនិយាយលេងចេញមកមើលឥឡូវយើងចេញមកដល់គឺអញ្ចឹងមកដល់ហ្នឹងចប់និយាយបាត់ហើយតែអីមានគ្នាយើងម្នាក់ដែរហ្នឹងហើយហ្នឹងហើយប្រហែលជាគាត់ជួយព្រោះអីជំនឿចិត្តគេដែរខ្ញុំអត់ដឹងថានិយាយថាម៉េចហ្នឹងហើយអូខេឥឡូវយើងស្រែកហៅគាត់ជួយទៅថាអត់អញ្ចឹងទេងាប់តែឥឡូវហើយបាទអូខេគាត់បាញ់ហុយអត់អីទេឈ្នះហើយចឹងមែនឈ្នះហើយចាំមើលទៅដល់មុខទៀតហើយវីដេអូមួយនេះផងដែរគឺអត់ដឹងថាវាម៉េចមកទេចឹងទៅមុខទៀតមិនដឹងថាម៉េចទេអញ្ចឹងអ្នកនរគ្នាជួយទស្សនាតអស់គ្នាឲ្យកុំភ្លេច Like អ្នកមួយផងបើសិនជាចូលចិត្តនៅវីដេអូមួយហ្នឹងអូខេឥឡូវគាត់បានជួយខ្ញុំហើយហ្នឹងហើយអត់មានឈាមបន្តិចទេអ្នកនរគ្នាអើយចប់និយាយហ្មងឈាមអាដុំគាត់មានដែរចប់បាត់ហើយហ្នឹងហើយវគ្គនេះដឹងយ៉ាងណាយ៉ាងណីទេអូខេឥឡូវយើងមានជីវិតវិញហើយបាទរស់វិញហើយអូខេឥឡូវយើងមើលសិនអាយ៉ាអាយ៉ាគាត់បើគាត់បើតានេះអូខេគឺថាឈាមរបស់យើងវាដាក់ទៅបានពាក់កណ្ដាលទេបាទបើឲ្យជិះខ្ទង់របស់ 50% ដែរអត់អីទេអូខេលេងយូរក៏ភ្លើងនេះមួយទៅក៏ភ្លើងនេះវា support ជាមួយនឹងក្រុម Fort 6ដែរអូខេអូរស់មែនទែនហើយយើងបានឈាមធំឲ្យបានដល់គ្នាអូខេខប់សេរីតែម្ដងបាទឥឡូវយើងដាក់ឈាមទៅសិនទៅចុះនេះមានមនុស្សបាទចុះមុខនេះមានមនុស្សមិនមើលសួរបួរលេខកាត់ជាត្បូងបាទមើលសួរបួរបាទមើលអត់សួរមកដល់គ្នាហេ map មានតែម៉ានខ្ញុំអត់សួរដែរលេងទេសូម្បីតែផុសក្នុង YouTube ក៏អត់ដែរផុសដែរហ្នឹងហើយហ្នឹងហើយអ្នកនរគ្នាហើយ complete chew control ខ្ញុំផងហើយ complete chick like នៅ page របស់ខ្ញុំហ្នឹងហើយពួកអី page ហ្នឹងប្រហែលជាខ្ញុំអាចនឹងធ្វើការបង្ហាញជូនគេថ្មីថ្មីអីយ៉ាយ៉ាយ៉ាបាញ់បាទអូ bro អូអានេះមែន bot ទេអត់នេះមែន bot ទេនិយាយទៅមួយឈុតនេះប្រហែលជាមែន bot ទេពួកអីពិបាកដែរហ្នឹងហើយឥឡូវ knock ហើយអ្នកនរគ្នា knock ហើយពួកអីថា team squad អញ្ចឹងហ្នឹងហើយអ្នកចូលលេងអញ្ចឹងអូខេឥឡូវយើងបោះចោលដែរនេះចេញទៅអត់កើតទេពួកខ្ញុំអត់សូវចេះលេងស្នប់ទេអ្នកនរវាដាក់ក្របយឺតពេកហើយបាញ់អត់អូតូទៀតអញ្ចឹងបានមួយក្របហ្នឹងអញ្ចឹងបាក់លេងមែនទែនអញ្ចឹងបើសិនជាបានខាក៏ខ្ញុំពេញចិត្តដែរប៉ុន្តែនិយាយថា map នេះសំខាន់ជាងគេគឺខាប៉ុន្តែខ្ញុំអត់សូវចេះលេងទេអ្នកនរអញ្ចឹងខ្ញុំប្រហែលជាអាចនឹងព្យាយាមក្នុងការលេងអញ្ចឹងអូខេបាញ់ផាប់នៅមុខបាទឥឡូវយើងចូលទៅមើលសិនចូលមើលលឿនសិនអត់កើតទេអូខេមើលសុបួរទេបាទមើលសុបួរទេកន្លែងនេះមានមនុស្សម្នាក់នេះកន្លែងនេះខាងក្នុងប្រូខាងក្នុងអូខេមួយឆ្វេងមួយស្ដាំមកមួយឆ្វេងស្ដាំមកសួរមកនេះអូមនុស្សប្រូមនុស្សខ្ញុំមើលអត់ទៅច្បាស់ហើយអ្នកនេះមើលទៅនឹងឃើញមនុស្សតែប៉ុន្តែមើលវាស្ទើរតែមួយហ្នឹងអូខេឥឡូវយើងចាត់ការប្រូតោះឃើញហើយចាត់ការទៅចាំការទៀតយោមួយស្កប់អត់មានស្កប់ទេប្រូអើយដាក់ទៅអូខេបាយឈាមប្រៅទៅចុះអឺងាប់ឡោះងាប់ឡោះអត់ខើកមើលគ្នាយើងតោះគ្នាយើងតោះអូសពងគ្នាយើងទៅសពងហើយដាក់ងាប់ឲ្យតោះទៅក្រោមយើងទៅក្រោមហ្នឹងហើយយើងទៅមើលស្ថានភាពសួរបួរទៅអ្នកនរថាម៉េចមកនេះមើលសិនអូខេអូតិចគ្មានរស់ទេឥឡូវយើងទៅយូរដែលកតាឡវេ2សិនណាបាទខានខ្ញុំអូអត់បានយូរជាយូរប្រូឯងតាប៉ិតត្រូវយូរខាតាតែខ្ញុំនេះអត់មានគុណទេអ្នកនរអូខេឡើងទៅលើសិនដោយសារខ្ញុំអត់សូវចេះលេងឥឡូវយើងយកអេធីមសិនបាទ
អូប្រូលើដាក់ឈីមសុំយកឲ្យឈីមសិនណាប្រូជាស្រ័យផងបាទយកបានបាទអូខេអូខេឥឡូវយើងចេញពីកន្លែងនេះសិនណាបាទតោះ let's go ចេញពីកន្លែងនេះសិនណាអាកាសនេះមើលនៅកន្លែងហ្នឹងឃើញលំមានរបស់របស់អត់មានអេទៅមើលកន្លែងផ្សេងអូគ្នាជឿលឿនមែនទេអ្នកនរខ្ញុំឆ្ងល់ដែរលឿនខប់សេរីរបស់គាត់ហ្មងមិនលេងសើចអ្នកនរអូខេឥឡូវយើងវើចុះវើឡើងទៅកន្លែងដែរដែរអើយដល់កហ្មងអ្នកនរសាំទេបាទអើយដល់អូខេមនុស្សមួយទៀតបាទអានេះសមែនបតទេបាទរត់តបាញ់យើងទេអំពួនអត់សុខស្រួលមកនេះកិច្ចមកខាងនេះទៅមាន2អ្នកនៅខាងនោះមួយទៀតដាក់ហើយប្រូងាប់បរោយបាទដាយដាយអូខេឥឡូវយើងទទួលបានទំបាន3 kill ទេបានលេងមកយូរទេទំបាន3 kill នេះអូខេមើលអាធីមគាត់នោះគ្មានអីអស់ចាស់ទេបាទគាត់ប្រើតែកំភ្លើងនេះអញ្ចឹងថងសុនអញ្ចឹងថងសុនបាញ់អសូរបកាយបានអូខេគ្នាយើងស៊ីបានម្នាក់ដែរអូខេយើងយកនេះសិនណាណាមួយវាបងវាដូចតិចទេថងសុនយកអសូរច្បាស់ដែរណាអូខេមើលគ្នាយើងសុបូសិនបាទរត់លឿនមែនទេអត់មានជួយចាំគ្នាទេហើយមិនបានគាត់ជួយដែរមិញហ្នឹងហើយបើបាក់ដែរហ្នឹងណាអូខេវាឡាយើងបន្តដាក់ឈាមបន្តិចបាទកុំឲ្យយើងអត់អស់ឲ្យលេងបាក់ឡើយអូខេយើងចេញពីកន្លែងនេះសិនដាក់ឈាមរួចចុះមើលលឿនមែនទែនខ្ញុំគាត់ដាក់ឈាមបន្តិចអ្នកនរអស់នេះមើលអូយសាហាវរបស់គាត់បាទលឿនមែនទែនក៏រត់លឿនមែនទែនមិនចាំតើអូចាំគ្នាចាំគ្នាសិនអត់ទៅបានតម្រងបាទមើលមែនតិចឯម៉ែតឯណា100ម៉ែត្រឈៀម200ហ្នឹងឯងមើលច្បាស់ដែរនរអស់នេះអូខេណាវីដេអូនេះប្រហែលជាដែលទៅថាវាកម្រិតវានៅត្រឹមតែ720ឬក៏ក្រោមខ្ញុំអត់ច្បាស់ទេដោយសារទទួលសាខ្ញុំរិកខតទៅវារិកខតចាប់ទំហំធំដែរដល់ពេល UI edit វាកែ convert ស្អីណាញញៃអស់លេងអូយបាក់បាក់ដល់កហ្មងអ្នកនេះរូនសំលុយទិញកុំព្យូទ័រ PC មួយសម្រាប់លេងហ្គេមហើយតាមមើលអត់មានគុណភាពអញ្ចឹងណាអ្នកនេះអូខេមើលសូបូតិចបាទសូបូតិចយេសាំបងមាន notification ទៅអូខេមើលទៅយើងវាមិនសូវជាប្រមាណទេបាទគាត់ថាកតាបអីនិយាយទៅរបស់ survey 2ទាំងអស់បាទសំបីតាអាវក្រោះហើយមួកហើយនឹងដែលកតាប survey 2ទាំងអស់អូខេយើងឆ្លាស់ទៅកន្លែងនេះវិញទៅឃើញសញ្ញាទៀតនរនេះបាញ់ពងភងនឹងបាញ់ឯគេបាទយើងទៅមើលសិនអូខេអ៊ូងប់នកគ្នាយើងមួយបាទអូខេអូខេឃើញមើលឃើញអត់រួចទេបាទអ៊ឺខ្ញុំភ្លេចប្រើ scope នៅដល់នេះអស់ក្របចង់និយាយថាអឺល្អមែនទែនដាក់ថែមអត់ងប់ធៀនមិញចង់និយាយថាវាអស់ក្របអឺយើងទៅជួយគ្នាចឹងអាកាសមិញចង់និយាយថាយើងដាក់ក្របហើយអីអស់ក្របហើយព្យាបាញ់វានកពេលនឹងដែរអឺចៃដនអូខេជួយសិនអូខេសុបូតទៅបាទអឺម្នាក់ទៀតដាក់អ្នកនរនេះអឺចប់និយាយបែរហើយហេរត់មកស្អីអ្ហាចំសាមហ៎អាយអូអត់ការអាមួយនឹងមកឈៀវខ្ញុំសោះតិចផងអូខេឥឡូវយើងចាំមើលសិនបាទឲ្យចៃមកឲ្យមកឲ្យមកមកឲ្យមកមកអឺរត់មកប្រហើយអឺរត់មកប្រហើយចាំការទៀតណងប់រស់រស់ឥឡូវណងទាំងអស់អ្នកទាំងអស់នេះពីបាន2អ្នកទៀតកន្លែងនេះអូខេម្នាក់នោះមិញអត់បានទៅជួយទេមិញគេលហនគេមកថាមកនោះស៊ីខ្ញុំតែប៉ិនស៊ីមិនកើតណាស៊ីអីកើតហ្នឹងឥឡូវមិនបានជួយឥឡូវហើយមើលឡានគេបែកអស់កង់គឺសល់អើយដល់សោះ30តប៉ែបាទឥឡូវយើងទៅមើលគ្នាក៏ម្នាក់មួយទៀតសិនដឹងតែណកអីយ៉ាសញ្ញាដើមជើងមកសុបួរតិចប្រូអូខេអូហើយបាទតាប៉ាមួយមិញហ្នឹងយើងបាញ់មិញដល់ពេលអញ្ចឹងក៏ងាប់ទៅហ្នឹងអូខេយើងស្អីធីមមកគាត់ក៏ល្អដែរហ្នឹងហើយអូខេឥឡូវយើងឈប់ទៅហ្នឹងសិនបាទយើងដាក់ឈាមទៅសិនណាបាទហ្នឹងហើយដាក់ឈាមវាពេញបឹបទៅសិនហើយអូខេប្រូមអ្នកហ្នឹងក៏វាឆ្លៀតឆ្លាទេវិញសាមហ្មងអូខេហើយដល់យើងអាចរើបានអឺគេបាញ់ត្រប់តែឆ្ងាយតាមើលមិនចិត្តទេអូខេឥឡូវយើងឆ្លាស់មកនេះសិនណាអើលឿនមែនទេឥឡូវគាត់លឿនខ្លាំងមែនទេមកអើយគោខ្លាំងហ្នឹងប្រូយ៉ាប់ហ្មងប្រូឯង
អត់មានមើលស្ថានភាពសិនមើលតែស៊ូនដេញខ្លាំងណាស់ចាអឺយ៉ាំសល់2នាទី73និយាយទៅ3នាទីស៊ូនហើយគាត់រត់ដល់រត់បាត់តែអីនេះម៉េបនេះគេចង់ថាម៉េបនេះវាទំហំវាធំមានម៉ាមិនដូចផាប់អីមិនដូចផាប់ជាស្រ័យមកដូចដែល36អីទេ36មេតូជាងមេរម៉ាមេរម៉ាដូចខ្ញុំតាមមើលទៅធំសម្បើមណាប៉ុន្តែលេងបានយូរមីរម៉ាខ្ញុំគិតថាលេងបានយូរស៊ូនស៊ូនវាដេញហ្នឹងដោយសារតែវាមានទំហំវាធំហើយមនុស្សខ្ចឹកខ្ចាយច្រើនបើសិនជាយើងលេងធីមក៏និយាយថាវាបាញ់ទៅវាតិចខៀលហ្នឹងតែបើអ្នកបកកែប្រហែលជាអាចបាញ់ច្រើនទៀតតែខ្ញុំអត់សុខបកកែនៅដល់នេះបានមើលឃើញអត់ដឹងហើយណាមួយទីសាប់របស់ខ្ញុំវាពេលដែលយើងរិកកទៅវាអត់សូវច្បាស់ទេអញ្ចឹងគុណភាពវាបាត់តាមហ្នឹងហើយអ្នកជីប្រេតភាពក៏មើលទៅតិចតួចដែរអូខេឥឡូវយើងរត់ប្រយាយោខ្ទុះខ្ទុះប៊ូមែនតើនៅដល់នេះឥឡូវយើងទៅជិតគ្នាយើងអាចយើងចូលកន្លែងសិនមកចូលកន្លែងសិនមើលមកយូរគ្រាប់បាច់ម្ដៅមើលបាទយូរគ្រាប់បាច់ម្ដៅមើលអូខេបានណាយើងខាមកទៅសិនណាបាទខាមកទៅសិនណាអាយ៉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 ាក្រោយប្រូក្រោយមកមួយសិនមកសិនឆ្វេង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 ចាំមួយណាវារត់អាយ៉ាយ៉ាយ៉ាអាយ៉ាយ៉ាអើអើអាយ៉ាសសអត់មានប្រកាសឯណោះនេះខ្ញុំក៏ប្រកាសដែរដល់ពេលយើងអត់ដឹងថារត់មួយខាងណាខាងណាទេអញ្ចឹងវាពិបាកដែរហ្នឹងហ្នឹងហើយអូខេតឡើងឆ្លាស់មែនសិនណាអូខេឡើងជីកឡានសិនបាទយើងជីកឡានថ្មីបាទជីកមកឆ្ងាញ់ណាស់ឡាននេះមិនបាច់ភ័យអស់សាំងទេបាទចាក់សាំងមកពេញហ្នឹងតើយីជីកជិះមើលប្រូអូខេឥឡូវនេះយើងលឿនឥឡូវយើងតជីកឡានបាទជីកឡានទៅតាមកន្លែងគាត់ឲ្យតន់ទេបាទលឿនលឿនមែនតើនេះបាទនៅជិតជិតគ្នាទៅវាមិនឆ្ងល់ដែរអូខេចុះសិនណាចុះសិនហ្នឹងហើយមើលទៅគ្មានបានផលទេបាទនេះបាន6ឃៀលទេបាទអើយដល់កមកវគ្គនេះយ៉ាងណាយ៉ាងណៃចាំមើលសិនបាទអូខេឥឡូវគ្នាយើងប្រហែលជាអាចនឹងជីឡានមួយយើងទៅមុខទៀតបាទអូខេក៏ជីឡានមកអត់នេះឈប់ឈប់ឈប់រោឈប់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 អូខេចុះ Let's go តោះទៅតែម្ដងបាទទៅដល់ណាដល់នេះប្រូតាមមកចិត្តប្រូឯងប្រូឯងចង់ទៅណាក៏បានក៏មកជីងក្រៅស៊ូនមកណាជីងក្រៅស៊ូន Vivo ខ្ញុំអត់រួចអូខេតោះកំពុងបើកឡានទៅបាទនឹងដល់ណាដល់នេះចាំមើលងប់ទៅណាហ្នឹងនេះទៅមើលសិនអាយ៉ាចាស្នេបស្នេបអឺគេជីឡានទៀតសាមបដហើយអឺមកពីក្រោយបដហើយបាញ់បាញ់ប្រូអឺហេប្រូមានឈប់ឡានទៀតអើយសាមបដហើយនេះបើគាត់ឈប់ឡានល្អមកអឺទូឡានតបយោឡោអញអើយហុយអឺមកហើយអឺតែអើចឹងទៅងាប់តោះអូចប់ໃຫយបងប្រូអូខេវីដេអូនេះនឹងមានតែប៉ុណ្្នឹងអរគុណអ្នកនរដែលបានតាមដាននឹងសូមអរគុណសូមគោរព